ຕົກចុះនៅលើຕົກប្រទេសលីប៊ីដែលជួបវិបត្តិនយោបាយនិងຈំលួសប្រដាប់អាវុធជាច្រើនឆ្នាំមកហើយនៅពេលនេះត្រូវរងគ្រោះថ្នាក់ខ្ចូលខ្ជូសទឹកជំនន់ធ្ងន់ធ្ងរតាមទៀតខ្ចូលខ្ជូសស៊ូណាមីបានបោកបក់នៅបែកខាងកើតប្រទេសតាំងតែពីថ្ងៃអាទិត្យវាបានបណ្ដាលឲ្យស្លាប់មនុស្សជាងហោច4000នាក់មកហើយមកទល់នឹងពេលនេះនៅពេលនេះនៅមានប្រជាជនរាប់ពាន់នាក់ផ្សេងទៀតកំពុងតែបាត់ខ្លួនអ្នកខ្លះត្រូវកំពុងតឹកហូគួរយកទៅជាមួយនឹងធ្លាក់ចាក់ចូលទៅក្នុងសមុទ្រមេ ជារណីភ្លៀងភ្លៀងប្រជាពលរដ្ឋរងគ្រោះស ਾਲ ២ស្លាប់ប្រមាណជាជាង៣ម៉ឺននាក់ ធ្លាក់ខ្លួនគ្មានផ្ទះសំបានស្នាក់នៅខ្មោចថ្លានរីប៉ាយរប៉ាត់រប៉ាយ3ថ្ងៃក្រោយកាត់ហេតខ្យល់ព្យុះប្រព័ន្ធទឹកភ្លើងនិងបណ្ដាញទាក់ទងផ្សេងផ្សេងនៅមិនទាន់តភ្ជាប់ឡើងវិញនៅឡើយទេពីទីក្រុងជឺណែវនៅថ្ងៃប្រហ័សនាយកអង្គការអូតូនិយមពិភពលោកបានប្រាប់អ្នកកាសែតថាប្រសិនបើគេបានរៀបចំវិធានការសង្គ្រោះជាបន្ទាន់និងជួយដំណឹងទុកជាមុនឲ្យនឹងជម្រះប្រជាជនឲ្យបានតន់ពេលវេលានោះម្លេះ គ្រូធ្នាក់មិនធ្លាក់ធุนធងដល់ម្លឹងទី គ្រោះថ្នាក់នេះគឺធ្វើឲ្យសេដ្ឋកិច្ចជាតិលីប៊ីកាន់តែដុនដាបខ្លាំងជាមិនខានប្រទេសផ្សេងទៀតដូចជាสหรัฐอเมริกาសហភាពអឺរ៉ុបនិងអង្គការសហប្រជាជាតិបានសម្ណានាផ្តល់ជំនួយមនុស្សធម៌ទៅដល់លីប៊ីនៅក្នុងគ្រាអាសន្ននេះគ្រោះថ្នាក់ធម្មជាតិនៅលីប៊ីនៅពេលនេះគឺជាជំហាយខ្ចោលភូចឈ្មោះថានដានីយ៉ែលដែលបានបោកបក់ទៅលើប្រទេសទុគីប៊ុលការីនិងក្រិចអ៊ូដាំស្នងការអង្គការសហប្រជាជាតិលោក Vulgar Turk បានដាស់เตือนជាថ្មីអំពីផលវិបាកអវិជ្ជមាន នៃការកើឡើងកម្ដៅផាន់ដៃដែលវាបានបង្កឲ្យមានគ្រោះថ្នាក់ធម្មជាតិស្លាប់មនុស្សហើយបញ្ហាអាការសាធិធបរិស្ថាននេះប្រទេសរដ្ឋសមាជិកនីមួយៗត្រូវតែយកចិត្តទុកដាក់